Cáiនេះនាំបងប្អូនមកមើលសត្វកន្ត្រកបងប្អូនណាខ្លះដែលមិនស្គាល់សត្វកន្ត្រកនេះបងប្អូនវាដូចតែសត្វប្រគួយដែរតោះក៏ប៉ុន្តែវាមានពណ៌វាបញ្ចេញពណ៌ដល់ពេលដែលវាអាចដូរពណ៌បានណាចេញដល់ពេលវាតាក់ញីតាក់ឈ្មោលឯងរោឈ្មោលវារោញីឈ្មោលវាចេញពណ៌នេះសត្វប្រភេទនេះវានៅតាមតំបន់ភ្នំបងប្អូនតំបន់ណាដែលមិនលិចទឹកពីមុនចកានេះមានច្រើនបងប្អូនក៏ប៉ុន្តែខ្ញុំអត់បាននៅទៅអត់មានអ្នកណាចាំចកាទៅមានបងប្អូនមួយចំនួនគាត់មកបាញ់វាទៅខ្លែមវាធំជាប្រគួយបន្តិចអញ្ចឹងក៏ឥឡូវសល់តិចតួចបើនៅតាមជុំវិញផ្ទះខ្ញុំស្រឡះអស់ហើយគឺសម្បូរអ្នកធ្វើចកាអញ្ចឹងវាអត់សូវមានព្រៃឈើនៅទេបាននៅតាមដើមមានតាមអីចកាមាន